សួស្តីបងប្អូនអរគ្នាឥឡូវម៉ោង10ជាងជិតមិន10ហើយខ្ញុំទៅចេញធ្វើការដល់ផ្ទះទៅដោះអាវទៅនេះរៀបចំមកទឹកហើយសម្រាប់អត់មានហូបបាយទេអាចហូបអីតិចតួចហ្នឹងឯងមានតែស្វាយស្វាយទុំស្វាយម៉ែគាត់ដាក់មកពីស្រុកឲ្យតែបិទស្វាយខ្ចីតែគាត់វាចាស់ស្វាយចាស់ចឹងណាពេលទុកយូរទៅវាទុំយកទៅកន្លែងធ្វើការមួយចំនួនអ្នកធ្វើការគាត់ចូលចិត្តដែរចឹងអំបិលម្ទេសតែយើងមកដំបូងដំបូងហ្នឹងអំបិលម្ទេសទៅយើងក្លាសេនៅកន្លែងធ្វើការហ្នឹងមានទូមានទូតកកចឹងទិញតកករោងចក្រតកកនោះជាប់រោងចិត្តឃ្លាំងកន្លែងធ្វើការស្រាប់ហើយទិញតកកតែមួយបេតែ3000ទៅរីលួយគ្នាម្នាក់500ម្នាក់1000ហ្នឹងបុកអំបិលទៅស្វាយមួយកថងខ្ទេចមានសល់ទេទៅទាំងខ្ញុំទាំងគេបញ្ជូចូលចិត្តណាបើយើងបានក្លាសេតកកជាក់ជាក់តែវាស្រួយមានអីឆ្ងាញ់តាហើយអំបិលម្ទេសហិលហិលទៅជុំគ្នាម្នាក់មួយម៉ាត់ពីរម៉ាត់ចឹងទៅក្តៅអស់ហើយខ្ញុំធ្វើការយប់ពីមុនធ្វើព្រឹកចេញងាកតែតាំងចូលឆ្នាំថ្មីនេះមកគេដូរឲ្យចូលថ្ងៃចេញជប់ចូលម៉ោង1ចេញម៉ោង9ការងារវាមិនស្រួលទេណាបងប្អូនមានតែស៊ូតែប៉ុណ្្នឹងព្រោះយើងធ្វើការពេលខ្លះយើងតម្រូវតែចិត្តខ្លួនឯងពេកវាអត់កើតអញ្ចឹងយើងតតែសម្របតាមគោលការណ៍ក្រុមហ៊ុនមួយចំនួនដូចខ្ញុំអញ្ចឹងតម្រូវការគេត្រូវតែឲ្យមានអ្នកមកយប់អញ្ចឹងណាអញ្ចឹងគ្នាខ្ញុំមានតែ2នាក់ទេម្នាក់ទៀតគាត់មកយប់អត់កើតផ្ទះគាត់ឆ្ងាយទី1ទី2គាត់ទៅចូលធ្វើដែរអញ្ចឹងអាចថាបើយើងបត់បែនគាត់ទៅចូលបានមួយរយៈហើយតម្លាក់គាត់មកយប់ទៀតមានថាគាត់វាប៉ះពាល់ផ្លូវចិត្តគាត់ប៉ះពាល់អារម្មណ៍អញ្ចឹងក៏សម្រាប់ថាខ្ញុំមកយប់ទៅតែចិត្តគឺអត់ចង់មកយប់ទេចង់នៅព្រឹកចូលព្រឹកចេញងាយអញ្ចឹងណាចង់រៀនសូត្រអីដែរដល់ពេលយើងមកព្រឹកអញ្ចេះយើងពិបាកសម្រាប់ចិត្តហើយស្ថានភាពការងារក៏វាអត់ទាន់ច្បាស់លាស់ថាយើងបន្តនៅយប់ចឹងរហូតឬក៏អាចនឹងផ្លាស់មកព្រឹកវិញអញ្ចឹងផែនការចង់ចូលរៀនគឺអត់អត់ទាន់ទេអត់ទាន់ថាទៅរៀនអីឲ្យប្រកបទេនៅតនេសិនចាំមើលមកជាធំទៀតអាចថាការងារមើលទៅវារៀងនឹងណហើយហាចឹងយើងអាចចូលរៀនអីបានអញ្ចឹងណាហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអ្នកនរគ្នាពងរៀបចំហូបទឹកហូបទឹកហើយយើងហូបអីទ្របពោះតិចតួចយើងសម្រាយស្អែកធ្វើការទៀតឆ្លៀតងើបពេលព្រឹកតនៃ2 3ម៉ោងអញ្ចឹងឆ្លៀតរៀនកុំព្យូទ័រអីតិចតួចខ្លួនឯងតាម YouTube អីចឹងណាហើយជួបគ្នាវីដេអូក្រោយបាយ។